សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ Phanny សូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកជាមួយអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការគ្រប់គ្រងការអាប់ដេតនៅលើ Windows 10 របស់យើងជាដំបូងយើងចូលទៅកាន់ setting បាទចូលទៅកាន់ update and security បាទបន្ទាប់មកខាងលើនេះគឺ check for update ដែលខ្ញុំតែងបង្ហាញជូនអ្នកទាំងអស់គ្នារាល់ដងនេះគឺយើងចុចនេះ check for update ដោយសារតែថ្ងៃនេះខ្ញុំបាន check រួចហើយកាលពីម៉ោង 9:28 នាទីយប់នេះអូខេខាងក្រោមនេះគឺយើងក៏លេខមកមើលខាងក្រោមវាមាន4 option ទៀតដែលយើងត្រូវសិក្សាខាងក្រោមនេះ push update for 7 day អូខេយើង click មើលសម្រាប់យើង push មានន័យថាយើងបិទក្នុងការ update ណាឥឡូវយើង resum update វិញមកបាទគឺវា checking for update ម្ដងទៀតត្រង់ចំណុចមិញគឺយើង push ដើម្បីកុំឲ្យវា update automatically នៅពេលដែល Windows 10 available មានន័យថា Windows 10 release នៅ version ថ្មីមកគឺយើងបិទត្រង់នេះកុំឲ្យ update រយៈពេល7ថ្ងៃបាន push អូខេហើយខាងក្រោមនេះតែខ្ញុំមិនដែលបានប្រើប្រាស់ទេនៅ function នេះក៏លេខមកខាងក្រោមនេះគឺតើតើនឹង change active hour គឺយើងចុចមកហើយយើងចុច on ផងបាទដើម្បីយើងធ្វើការ change ត្រង់នេះតើតើទៅនឹង activity នៅលើ computer របស់យើងតើយើងតែងតែប្រើ computer របស់យើងចន្លោះពីម៉ោងណាទៅម៉ោងណាជាឧទាហរណ៍ឥឡូវខ្ញុំតែងតែប្រើ computer ចន្លោះពីម៉ោង 7 AM ទៅដល់ម៉ោង 10 PM ចន្លោះហ្នឹងគឺយើងចុច save មកបើយើងប្រើ computer របស់យើងចន្លោះម៉ោង 2 ព្រឹករហូតដល់ល្ងាចចន្លោះម៉ោងណាអញ្ចឹងណាចុច save មកយើងចុចបើកវាមក automatically adjust active hour for this device based on activity ការ set នេះគឺactivity hour activity សកម្មភាពរបស់យើងទទួលទាក់ទងទៅនឹង computer ហ្នឹងគឺអនុញ្ញាតឲ្យខាងក្រុមហ៊ុន Microsoft នោះដឹងថាពេលដែលយើង typically use this device ប្រើប្រាស់នៅ computer ហ្នឹងគឺពួកគេនឹងមិនធ្វើការ automatic restart machine របស់យើងនៅពេលចន្លោះម៉ោងហ្នឹងទេអញ្ចឹងហើយនៅពេលគេ update ហ្នឹងគឺយើងអាចបើកត្រង់នេះកុំឲ្យវា update automatically មានន័យថាពេលដែលគេត្រូវការ update គឺត្រូវការអនុញ្ញាតពីយើងសិនក្នុងការ update អូខេ back មកវិញគឺតកតងទៅនឹង view update history នេះបាទខាងក្រោមនេះគឺតកតងទៅនឹង update history ដែលយើងធ្វើការ update មានដូចជា driver update quality update យើងអាចមើលប្រវត្តិនៃការ update computer របស់យើងបានបាទខាងក្រោមនេះអ្វីដែលសំខាន់ខ្ញុំចង់បង្ហាញជូនអ្នកទាំងអស់គ្នាគឺតកតង advanced option additional update control and setting នេះគឺយើងក្រឡេកមើលទី1តកតងទៅនឹង receive update for other Microsoft product when you update Windows ត្រង់នេះយើងអត់ទាន់បានចុច on ឥឡូវខ្ញុំសូម recommend ឲ្យអ្នកទាំងអស់គ្នាចុច on បើកបែបនេះមកដើម្បីពេលដែល Windows ធ្វើការ update នោះproduction មានន័យថា product Microsoft ដូចជាមានអ្វីដូចជា Word Excel Office និយាយទៅតកតងកម្មវិធីដែលផលិតដោយ Microsoft ហ្នឹងគឺវានឹងធ្វើការ update automatically ជាមួយទៅនឹង Windows តែម្ដងនៅពេលដែលយើងធ្វើការ update Windows អញ្ចឹងវាងាយស្រួលនៅពេលយើងធ្វើការ update Windows app ផ្សេងៗរបស់ Microsoft ត្រូវបាន update ទៅតាម Windows ដូចគ្នាដោយយើងមិនបាច់ទៅធ្វើការ update production ផ្សេងៗរបស់ Microsoft ដែលយើងបានដំឡើងលើ computer របស់យើងបាទមួយទៀតតកតងនឹង download update over Metro connection extra charge may apply ត្រង់ចំណុចនេះគឺខ្ញុំអត់បានធ្វើការ on ទេគឺ off ធម្មតាទៅក្នុង over នេះ connection អូខេយើងចុច on មកដើម្បីអនុញ្ញាតឲ្យវា download update តទៅនឹង connection នៅលើ Wi-Fi ឬក៏គេថា internet ដែលយើងប្រើប្រាស់គឺវាទាមទារទៅប្រើមុនតទៅនឹងការ update Windows មុន basic អូខេមួយទៀតគឺ restart this device as soon as possible when restart required to install update Windows will display
a notice before the restart. Device must be unplugged in. Restart device as soon as possible. As soon as possible មានន័យថាវានឹងធ្វើការតាមធម្មតានៅពេល Windows update ពេលដែលវា download ហើយវា install ហើយវានឹងធ្វើការ restart ក៏ប៉ុន្តែវានឹងសួរយើងមុនសិនត្រង់ចំណុចនេះគឺយើងចុច off ធម្មតាចឹងទៅដើម្បីគេសួរយើងហើយយើងចុច restart ក្រោយតាមក្រោយបាទមួយទៀត update notification so a notification when your PC require restart finish update អូខេយើង on ដើម្បីឲ្យវាសូប្រាប់យើងហើយយើងធ្វើការ restart បាន push update អូខេខាងក្រោមនេះតើតើនឹង temporary browser ក្នុងការpush មានតែបញ្ឈប់វាជា browser សិនក្នុងការ update install this device សម្រាប់ up to 35ថ្ងៃ when you reach the push limit your device will be need to get new update before you push again select that អូខេត្រង់នេះគឺ order បានធ្វើការ select ទេយើងកុំ push update អីតកតងទៅនឹងការ update យើងគួរឲ្យ device របស់យើងធ្វើការ update ទៅកាន់ version ចុងក្រោយតែម្ដងដើម្បីអីងាយស្រួលតកតងទៅនឹងការ update security នៅលើ computer របស់យើងតែម្ដងចឹងហើយពេលដែលមានបញ្ហាអីគឺយើងបានប្រើប្រាស់នៅការនៅកម្មវិធីចុងក្រោយដែល Microsoft ផ្ដល់ឲ្យយើងដែល Windows 10 ផ្ដល់ឲ្យយើងចឹងហើយវាជាសុវត្ថិភាពមួយខ្ពស់ចឹងហើយយើងមិនបាច់ធ្វើការ push ទេបាទនេះការ recommend របស់ខ្ញុំតកតងទៅនឹងការ update ការ control ទៅលើការ update កន្លែង advanced option នេះដែលយើងគួរបើកប្រើប្រាស់អូខេនេះមានតែប៉ុណ្្នឹងទេដែលខ្ញុំចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាបានយល់នៅកន្លឹះខ្លីៗនេះអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាសូមកុំភ្លេចចុច like ក៏ដូចជាចុច subscribe channel របស់ខ្ញុំបើអ្នកទាំងអស់គ្នាគិតថាវាមានប្រយោជន៍អរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមជម្រាបលា